ជំរាបសួរសួស្តីនិងស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបាទគឺ channel ខាត Technology ដែលជា channel ចែករំលែកនៅព័ត៌មាននិងវីដេអូបាទតាក់ទងទៅនឹងបច្ចេកវិទ្យារថយន្តថ្មីថ្ងៃនេះផងដែរគឺខ្ញុំនឹងចែករំលែកអំពីបាទតម្លៃរថយន្ត Toyota បាទ Probox ឆ្នាំ 2022 បាទតម្លៃត្រឹមតែ $13,000 បាទហើយសូមបញ្ជាក់ផងដែរថាតម្លៃនេះគឺសម្រាប់តែនៅក្នុងប្រទេសជប៉ុនតែប៉ុណ្ណោះដូច្នេះសូមពុកម៉ែបងប្អូននិងមិត្តទាំងអស់គ្នាជ្រាបពីព័ត៌មានក្រុមហ៊ុន Toyota បានបញ្ចេញរថយន្ត van ថ្មីគឺ model Probox ឆ្នាំ 2022 ដែលមានតម្លៃធូរថ្លៃប៉ុន្តែបំពាក់នូវប្រព័ន្ធសុវត្ថិភាពទំនើបការ design រថយន្តនេះគឺមានរាងសាមញ្ញបែបបុរាណប៉ុន្តែវាបានជួយឲ្យផ្នែកខាងក្នុងធំទូលាយវាពុំមានប្រព័ន្ធកំសាន្ត touch screen ដោយរថយន្តនានាដែលផលិតក្នុងពេលបច្ចុប្បន្ននោះទេហើយដៃចង្កូតក៏គ្មានប៊ូតុងចុចបញ្ជាអ្វីដែរប៉ុន្តែមាន phone stand សម្រាប់ដាក់ទូរស័ព្ទដោយមិនចាំបាច់ដំឡើងក្រៅងាយស្រួលដល់អ្នកបើកបរដែលប្រើទូរស័ព្ទច្រើនបាទម៉ាស៊ីនរបស់ Toyota Probox មានជម្រើស3ដូចជាម៉ាស៊ីនសាំងស៊ីឡាំង4ចំណុះ 1.3L ផលិតបានកម្លាំង95សេសការប្រើប្រាស់សាំងគឺ 16.6 គីឡូម៉ែត្រក្នុង1លីត្រម៉ាស៊ីនសាំងចំណុះ 1.5L ផលិតបានកម្លាំង109សេសរត់ប៉ុង2ម៉ាស៊ីនសាំង Hybrid ចំណុះ 1.5L ផលិតបានកម្លាំង74សេសបន្ថែមដោយម៉ូទ័រអគ្គិសនី1មានកម្លាំង61សេសជម្រើសទាំង3ខាងលើប្រើប្រអប់លេខអូតូ CVT ទាំងអស់ទោះបីជាការ design បែបចាស់និងគ្មានបំពាក់ឧបករណ៍ទំនើបក្នុងរថយន្តនេះក្តីប៉ុន្តែវាមានប្រព័ន្ធសុវត្ថិភាពដែលជាចំណុចទាក់ទាញផងដែរដូចជាប្រព័ន្ធឲ្យសញ្ញាការពារមុនពេលប៉ះគ្នាប្រព័ន្ធឲ្យសញ្ញាពេលរថយន្តចេញពីកន្លងប្រព័ន្ធបំភ្លឺផ្លូវបានឆ្ងាយស្វ័យប្រវត្តិប្រព័ន្ធគ្រប់គ្រងលំនឹង VSC និងប្រព័ន្ធហ្វ្រាំង ABS EBD និង BA ជាដើមរថយន្ត Toyota Probox ឆ្នាំ 2022 ត្រូវបានដាក់លក់ក្នុងប្រទេសជប៉ុនក្នុងតម្លៃចាប់ពី $13,000 បាទសូមអរគុណដល់ពុកម៉ែបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលចូលរួមតាមដានស្ដាប់និងទស្សនាកម្សាន្តនៅព័ត៌មានខ្លីដែលនិយាយអំពីតម្លៃរថយន្ត Toyota Probox ឆ្នាំ 2022 នៅប្រទេសជប៉ុនក្នុងនោះផងដែរអ្នកនរគ្នាក៏បានដឹងអំពីលក្ខណៈពិសេសរបស់វាផងដែរជាកិច្ចបន្តអ្នកនរគ្នាអាចរីករាយស្ដាប់និងទស្សនាកម្សាន្តនៅព័ត៌មាននេះជាភាសាអង់គ្លេសផងដែរចុងក្រោយសូមគោរពជូនពរដល់ពុកម៉ែបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាឲ្យជួបតែសំណាងល្អមានសេចក្តីសុខមានសុភមង្គលបាទហើយនឹងមានសុវត្ថិភាពបើកបរកុំពិសាគ្រឿងស្រវឹងបើស្រវឹងកុំបើកបរប្រើប្រាស់ទូរស័ព្ទដៃបាទនៅក្នុងកំពុងបើកបរបាទហើយបើកបរត្រូវមានភាពយោគយល់និងអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកបាទសូមអរគុណកុំភ្លេចជួបគ្នានៅវីដេអូបន្ទាប់ Toyota launches 2022 Probox van for $13,000. Toyota has unveiled the new Probox 2022, which is cheaper but equipped with advanced safety features. The design of this car is simple and classic, but it helps to expand the interior. It does not have a touchscreen entertainment system like most cars do today, and the steering wheel has no controls, but a phone stand for placing the phone without installation. Outside, convenient for drivers who use a lot of phones. Toyota Probox engine has 3 options. 1.3-liter 4-cylinder gasoline engine produces 95 horsepower, fuel consumption is 16.6 kilometers per liter. 1.5-liter gasoline engine produces 109 horsepower, 2 pong. 1.5-liter hybrid gasoline engine produces 74 horsepower, plus an electric motor with 61 horsepower. All 3 options above use all CVT automatic transmissions. Although the design is old and does not have modern equipment in the car, but it has safety systems that are attractive, such as the system before the signal before the collision, the system when the car out of orbit, auto illumination, VSC stability control and ABS,
EBD and BA brakes. The 2022 Toyota Probox goes on sale in Japan starting at $13,000.